គម្រោងបង្វែរទឹកពីត្បូងទៅជើងដំណោះស្រាយទឹកខ្នាតយក្សរបស់ចិនគម្រោងបង្វែរទឹកពីត្បូងទៅជើងគឺជាគម្រោងវិស្វកម្មដ៏ធំបំផុតមួយនៅក្នុងពិភពលោកដែលរៀបចំឡើងដោយប្រទេសចិនដើម្បីដោះស្រាយបញ្ហាកង្វះខាតទឹករ៉ាំរ៉ៃនៅភាគខាងជើងប្រទេសតំបន់ភាគខាងជើងរួមទាំងទីក្រុងប៉េកាំងគឺជាតំបន់ស្ងួតហួតហែងដែលកំពុងប្រឈមមុខនឹងតម្រូវការទឹកកើនឡើងខ្លាំងពីសំណាក់ប្រជាជនឧស្សាហកម្មនិងវិស័យកសិកម្មគម្រោងនេះមានគោលដៅដឹកនាំទឹកពីទន្លេធំៗនៅភាគខាងត្បូងទោះបីគម្រោងនេះបានដើរតួនាទីយ៉ាងសំខាន់ក្នុងការធានាសន្តិសុខទឹកនៅភាគខាងជើងក្តីក៏វាជួបប្រទះនូវបញ្ហាប្រឈមនិងការរិះគន់មួយចំនួនផងដែរក្នុងនោះមានដូចជាការផ្លាស់ទីលំនៅរបស់ប្រជាជនរាប់សែននាក់ផលប៉ះពាល់ដល់បរិស្ថានសរុបមកគម្រោងបង្វែរទឹកពីត្បូងទៅជើងជាភស្តុតាងនៃមហិច្ឆតាវិស្វកម្មដ៏ធំរបស់ចិនដែលបានផ្លាស់ប្ដូរទិដ្ឋភាពធនធានទឹករបស់ប្រទេស